ដល់លើកំពូលភ្នំរបស់អឺប្រទីក្រុងម៉ាឡាកាប្រទេសអេស្ប៉ាញដល់ហើយ3 4នាក់ម៉ែកូន ក្តៅណាស់នៅលើនេះមើលពីលើទៅឃើញដល់ខាងក្រោមឃើញទេនិយាយទៅម៉ោង5ល្ងាចណាតែថ្ងៃដូចខ្មែរយើងម៉ោង1ម៉ោង2ថ្ងៃត្រង់អញ្ចឹងណានេះអានេះអឺ port គេគេហៅអីគេផែហ្នឹងហើយផែក្បាលធំធំគេចតនៅហ្នឹងនិយាយកណ្ដាលទីក្រុងតែពួកយើងឡើងមកលើភ្នំខ្ពស់ដើម្បីមើលទៅក្រោមឃើញហ្នឹងហើយក្តៅណា តែយើងមកដល់ស្រុកគេហើយមកស្គាល់មកមើលដូចយើងមកអង្គរវត្តចឹងណាដល់ស្រុកគេហើយមកមើលទៅឲ្យស្គាល់កន្លែងគេទៅយើងមិនមែនមករាល់ដងថ្ងៃក្រោយមកក៏អត់ឡើងមកទៀតដែរគ្រាន់តែយើងយើងមកឲ្យស្គាល់ចឹងទៅណាហ្នឹងហើយមេឃអត់សូវក្តៅទេនៅក្រោមតែនៅលើវាដូចអត់មានដើមឈើមានអីអញ្ចឹងវាក្តៅណា ស្អាតទេទេសអេស្ប៉ាញទីក្រុងម៉ាឡាកាទីក្រុងធំមួយរបស់អេស្ប៉ាញដែរតែអេស្ប៉ាញមានទីក្រុងធំធំច្រើនយើងមានទីក្រុងនេះទីក្រុងនោះចឹងដូចយើងកំពង់សោមសៀមរាបអីចឹងហ្នឹងហើយហើយនេះដូចកំពង់សោមចឹង